បាទសូមអរគុណសូមគ្រប់នឹងជម្រាបសួរលោកនៅនាងបងប្អូនជួយរំជិតដែលកំពុងតាមដានស្ដាប់នៅការផ្សាយរបស់វិទ្យុសង្គ្រោះជាតិជាទីគ្រប់នឹងជាទីមេត្រីបាទនៅក្នុងការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតនេះលោកនៅនាងបងប្អូនជួយរំជិតនឹងបានតាមដានស្ដាប់នៅកិច្ចសម្ភារក្នុងនីតិជួបជាមួយនឹងថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិដែលនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះខ្ញុំបាទនឹងជួបសម្ភារជាមួយនឹងលោកម៉ៅសារ៉ាត់សូមជម្រាបជូនថាលោកម៉ៅសារ៉ាត់លោកគឺជាប្រធានក្រុមការងាររបស់គណៈបក្សសង្គ្រោះជាតិនៅខេត្តឧត្តរមានជ័យដែលនៅថ្ងៃនេះយើងនឹងទៅជែកលើសកម្មភាពការងាររបស់គណៈបក្សសង្គ្រោះជាតិក្នុងខេត្តឧត្តរមានជ័យនិងបញ្ហាប្រឈមមួយចំនួនដែលកំពុងតែទទួលរងនៅការអវិប្រហាពីសំណាក់គណៈបក្សផ្សេងមកលើគណៈបក្សសង្គ្រោះជាតិខេត្តឧត្តរមានជ័យផងដែរនៅពេលនេះខ្សែទូរស័ព្ទខ្ញុំបានភ្ជាប់ទៅកាន់លោកម៉ៅសារ៉ាត់ដែរនៅពេលនេះលោកកំពុងតែចុះបេសកកម្មការងារនៅខេត្តឧត្តរមានជ័យផ្ទាល់តែម្ដងខ្ញុំសូមជម្រាបសួរលោកម៉ៅសារ៉ាត់ពីចម្ងាយបាទបាទសូមជម្រាបសួរលោកវរៈចន្ទបាទបាទអរគុណណាស់លោកម៉ៅសារ៉ាត់សម្រាប់ដំណាក់កាលនេះគណៈបក្សសង្គ្រោះជាតិខេត្តឧត្តរមានជ័យសកម្មភាពយ៉ាងដូចម្ដេចដែរទៀតបាទតើតើនឹងសកម្មភាពទូទៅការងារយើងសង្កេតឃើញថាកម្លាំងចលនាមហាជននឹងគឺខុសខ្លាំងខ្លាំងបើប្រៀបធៀបទៅនឹងសកម្មភាពក្នុងឆ្នាំកន្លងមកយើងឃើញថាប្រជាពលរដ្ឋនឹងក៏បានយល់ដឹងអំពីសារនយោបាយរបស់គណៈបក្សសង្គ្រោះជាតិបានយល់អំពីគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិហើយការចូលរួមក្នុងសកម្មភាពបបិជាបរដ្ឋនឹងគឺយើងឃើញសន្ទុះខ្លាំងហើយនេះជាមោទនភាពដែលសង្គមជាតិនៅខេត្តឧត្តរមានជ័យយើងបានឃើញសន្ទុះភាពនៃការប្រែប្រួលនៅក្នុងខេត្តរបស់យើងបាទបាទអ្វីទៅដែលធ្វើឲ្យគណៈបក្សសង្គមជាតិខេត្តឧត្តរមានជ័យមានសន្ទុះបែបនេះបន្ទាប់ពីលោកបានធ្វើការជម្រាបជូនមុននឹងបន្ថែមសកម្មភាពរបស់ថ្នាក់ដឹកនាំគណៈបក្សយ៉ាងដូចម្ដេចបាទខ្ញុំគិតថាអ្វីដែលជាចំណុចសំខាន់ធ្វើឲ្យការផ្សព្វផ្សាយរបស់មហាជនគាំទ្រនៅចលនានយោបាយរបស់គណៈបក្សសង្គ្រោះជាតិគឺដោយសារយើងបានរៀបចំរចនាសម្ព័ន្ធទូទាំងខេត្តបានទាំងស្រុងហើយការបញ្ញាចិត្តរបស់ថ្នាក់ដឹកនាំមូលដ្ឋានរបស់យើងគឺលោកមានមជ្ឈមណ្ឌលមុំមត់គាត់សកម្មនៅក្នុងការងារហើយគាត់ចោះដល់មូលដ្ឋានទាំងស្រុងដែលគាត់អាចស្ដាប់បានគ្រប់ព័ត៌មាននិងផលវិបាកផ្សេងៗដែលកើតឡើងនៅក្នុងសង្គមដូច្នេះការបំផុសនៃគំនិតទាំងឡាយដែលទាក់ទងទៅនឹងគោលនយោបាយតបជាប់ជាមួយនឹងអ្វីដែលជាបញ្ហារបស់មហាជននឹងធ្វើឲ្យបងប្អូនប្រជាពលរដ្ឋនឹងយល់អំពីសេចក្តីត្រូវការនៃការផ្លាស់ប្ដូរដែលគាត់ទាមទារចង់បានការផ្លាស់ប្ដូរដើម្បីឈានទៅការផ្សាយជាងអ្វីដែលគាត់កំពុងតែប្រឈមបច្ចុប្បន្នដូច្នេះហើយខ្ញុំគិតថាកត្តាសំខាន់ដែលធ្វើឲ្យមហាជនមកគាំទ្រគណៈបក្សសង្គ្រោះជាតិយើងនឹងគឺសំខាន់យើងមានរចនាសម្ព័ន្ធយើងមានរូបភាពធ្វើការហើយយើងមានខ្លឹមសារនិងសារនយោបាយច្បាស់លាស់តែសម្រាប់ផ្សាយជូនទៅមហាជនឲ្យសប្បាយយើងបាទបាទលោកមកសារ៉ៃខ្ញុំឃើញសកម្មភាពរបស់លោកក្នុងនាមជាប្រធានក្រុមការងារក៏ដូចជាក្រុមការងារគណៈកម្មការប្រតិបត្តិនៅក្នុងខេត្តនឹងដោយអ្វីដែលលោកបានធ្វើការបង្ហាញជូនដើម្បីមិនចោះជួបពលរដ្ឋដល់មូលដ្ឋានអ្វីទៅជាបញ្ហាប្រឈមរបស់មូលដ្ឋាននៃខេត្តឧត្តរមានជ័យដែលតម្រូវឲ្យគណៈបក្សសង្គ្រោះជាតិក្នុងការជួយពួកគាត់នៅពេលដែលគណៈបក្សសង្គ្រោះជាតិដឹកនាំថ្នាក់មូលដ្ឋាននៅឆ្នាំ2017និងការដឹកនាំជាតិនៅឆ្នាំ2018ខាងមុខនេះបាទខ្ញុំយល់ឃើញថាអ្វីដែលជាគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិបច្ចុប្បន្នគឺវាស្របទៅតាមស្ថានភាពនិងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋជាក់ស្ដែងជាពិសេសគណៈបក្សយើងបានផ្ដោតសំខាន់ទៅលើសេដ្ឋកិច្ចជាមូលដ្ឋានដែលបងប្អូនប្រជាពលរដ្ឋយើងកំពុងតែប្រឈមសេដ្ឋកិច្ចគ្រួសារហើយចំណាក់ស្រុកដែលជាបញ្ហាធំសម្រាប់ខេត្តឧត្តរមានជ័យនេះដែលបងប្អូនប្រជាពលរដ្ឋភាគច្រើនជំពាក់បំណុលគេហើយដោយសារការចំណាយបំណុលទាំងឡាយនឹងហើយដែលសង្កត់ឬក៏ដាក់បន្ទុកធ្ងន់ទៅលើជីវភាពគ្រួសាររបស់គាត់ដូច្នេះបញ្ហាជីវភាពគឺជាបញ្ហាចម្បង
ដោយសារគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិមានគោលនយោបាយស្របទៅតាមអ្វីដែលជាសេចក្តីត្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋហ្នឹងយើងបានផ្ញើសារយើងបានជំរាបជូនប្រជាពលរដ្ឋថាគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិយើងនឹងផ្ដោតសំខាន់ទៅលើសេដ្ឋកិច្ចទៅការពង្រឹងសេដ្ឋកិច្ចមូលដ្ឋានហើយជាពិសេសគឺតកតងទៅនឹងអំពើអយុត្តិធម៌សង្គមដែលកំពុងតែកើតឡើងនៅក្នុងតំបន់របស់យើងនេះដែលបញ្ហាដីធ្លីបញ្ហាប្រៃសហគមន៍ហើយនឹងអញ្ញាធិបតេយ្យដែលមានអំណាចហ្នឹងកំពុងតែយើងហៅបំពេញឬក៏រឹបអូសយកដីប្រជាពលរដ្ឋហ្នឹងធ្វើឲ្យពលរដ្ឋហ្នឹងប្រឈមនឹងបញ្ហាច្រើនបាទដល់នោះដែលសង្គ្រោះជាតិសន្យាថាយើងនឹងរកដំណោះស្រាយយើងនឹងរកយុត្តិធម៌ជូនសង្គមនៅពេលដែលគណៈបកយើងឆ្លងគឺយើងមិនអាចអនុញ្ញាតឲ្យឈ្មោះទៅច្រើនទាំងអស់ហ្នឹងប្រើអំណាចសម្រាប់មកគៀបសង្កត់ការរស់នៅរបស់ប្រជាពលរដ្ឋយើងតទៅទៀតទេឆ្នាំអ្វីដែលយើងបានតាំងចិត្តអ្វីដែលយើងបានសន្យាជាមួយប្រជាពលរដ្ឋនេះហើយគឺជាកំណត់សំខាន់សម្រាប់ឲ្យប្រជាពលរដ្ឋនឹងជឿជាក់ថាយើងប្រកាសជាអាចធ្វើបានទៅតាមអ្វីដែលជាគោលនយោបាយរបស់គណៈបកមកបាទលោកមេសរ៉ាត់ស្របនឹងអ្វីដែលលោកបានកំពុងតែធ្វើការបង្ហាញជូនជនរួមជាតិក៏ដូចជាសកម្មជនសកម្មនារីរបស់គណៈបក្សសង្គ្រោះជាតិនៅខេត្តភូមិភាគ1ជាតំបន់ដាច់ស្រយាលជាប់ព្រំដែនហើយឥឡូវនេះគឺមានការចូលរួមយ៉ាងច្រើនពីសំណាក់បងប្អូនប្រជាពលរដ្ឋផ្ញើសេចក្តីសង្ឃឹមមកលើគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះយើងឃើញដំណាក់កាលចុងក្រោយនេះគណៈបក្សសង្គ្រោះជាតិនៅខេត្តឧត្តរមានជ័យហាក់ទទួលរងសម្ពាធមួយចំនួនជាពិសេសគឺបញ្ហាស្លាករបស់គណៈបក្សសង្គ្រោះជាតិនៅតាមមូលដ្ឋាននីមួយៗឃើញមានការបំផ្លាញឬក៏មានអ្នកខ្លះដឹកមនុស្សទាំងក្រុមមកធ្វើការកាត់ដាច់ស្លាកគណៈបក្សសង្គ្រោះជាតិទាំងកណ្ដាលថ្ងៃត្រង់តែម្ដងខ្ញុំចង់ឲ្យលោកអធិប្បាយជុំវិញករណីនេះជូនទៅដល់បងប្អូនជនរួមជាតិឲ្យលោកបានជ្រាបពីករណីភាពមិនប្រក្រតីនៅលើទឹកដីនៃខេត្តឧត្តរមានជ័យជុំវិញអំពីអាជ្ញាធរឬក៏គណៈបក្សដែនជាដៃគូកំពុងតែធ្វើការវាយប្រហារទាំងរំលោភច្បាប់បែបនេះបាទយើងត្រូវទទួលស្គាល់ថានៅឧត្តរមានជ័យគឺជាតំបន់ដែលដាច់ស្រយាលហើយតំបន់នេះអតីតជាតំបន់ផ្ដាច់ខ្លួនអានឹងវាជាបញ្ហាមួយបញ្ហាទី2តំបន់ជាដែននេះគឺគ្រប់គ្រងដោយកងកម្លាំងប្រដាប់អាវុធជាពិសេសគឺខាងនយោធាដែលគេមានអំណាចខ្លាំងនៅទីនេះដូច្នេះវាមិនមានរឿងអ្វីចម្លែកទេព្រោះថានៅពេលដែលគេមានកម្លាំងច្រើនគេមានកម្លាំងប្រដាប់អាវុធខ្លាំងគេអាចធ្វើទៅបុកម្នេញគ្រប់យ៉ាងមិនមែនចំពោះតែបញ្ហាគម្រាមកំហែងនៅលើសកម្មភាពនយោបាយរបស់គណៈបក្សសង្គ្រោះជាតិទេក៏ប៉ុន្តែអ្វីដែលកើតឡើងនោះគឺវាគម្រាមកំហែងទៅដល់សុខសុវត្ថិភាពរបស់ប្រជាពលរដ្ឋនៅទីនេះដែរដោយលោកបានស្រីរាយថាអំពើខុសច្បាប់ទាំងឡាយជាពិសេសគឺតកតងទៅនឹងការរំលោភបំពានដីធ្លីការប្រព្រឹត្តឬក៏របបយើងដីសហគមន៍ជាដើមហ្នឹងគឺធ្វើឲ្យប៉ះពាល់ដល់បញ្ហាសង្គមទាំងមូលដូច្នេះការគៀបសង្កត់ដោយប្រើអំណាចយោធាហ្នឹងគឺខ្លាំងនៅទីនេះហើយលើសពីនោះទៀតនៅពេលដែលគេមានមេបញ្ជាការឬក៏ប្រធានក្រុមការងារដែលជាសមាជិកយោធាទៀតហ្នឹងគឺគេធ្វើឲ្យវិសឹងថែបានគ្រប់យ៉ាងទោះបីជាក្នុងករណីថ្មីថ្មីនេះការធ្វើដំណើររបស់ថ្នាក់ដឹកនាំក្រុមការងារក៏ដោយនិងគណៈកម្មាធិការប្រតិបត្តិខេត្តហ្នឹងក៏ដោយនៅពេលដែលយើងធ្វើដំណើរចុះឡើងហ្នឹងគឺយើងតែងតែទទួលនឹងការលេចរូបរាងជាលក្ខណៈគម្រាមកំហែងនៅក្នុងគ្រាប្រដាប់អាវុធក៏ធ្លាប់មានដែរនៅពេលខ្លះខ្ញុំធ្លាប់បានប្រឈមជាមួយនឹងសមាជិកចម្រុះដែលមានអាវុធគ្រប់ដែរថា60ដើមអីជុំវិញគាត់ឡានអីចឹងដើម្បីគម្រាមបំបាក់ស្មារតីពួកយើងជាដើមក៏ប៉ុន្តែរឿងទាំងអស់ហ្នឹងវាអត់មានរឿងផ្សាយទេទៅទៅវិញវាអាចទៅជាកត្តាមួយដែលជាកន្លឹះសម្រាប់ចង្អុលឲ្យមហាជនបានមើលឃើញអំពីការប្រើប្រាស់អំណាចនិងហួសកម្ដៅដែលមកគៀបសង្កត់ដល់រឿងមកធ្វើទៅបុកម្នេញដល់ពួកយើងឧទាហរណ៍ជាក់ស្ដែងទៅថ្មីថ្មីនេះយើងឃើញហើយថា
ការប្រើកម្លាំងសមត្ថកិច្ចដែលយើងស្គាល់ច្បាស់ថាជាសមត្ថកិច្ចជាអាជ្ញាធរជាអ្នកដែលមានអំណាចនៅក្នុងសាលាខេត្តសាលាក្រុងអីជាដើមហ្នឹងមកដល់មកបំផ្លាញខ្លារបស់គណៈសង្គ្រោះជាតិរូបភាពទាំងអស់ហ្នឹងវាអាចជារូបភាពមួយថាជាការគំរាមកំហែងដល់សវត្ថិភាពឬក៏ដល់សិទ្ធិសេរីភាពនៅក្នុងការចូលរួមនៅសកម្មភាពនយោបាយរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែផ្ទុយទៅវិញសកម្មភាពទាំងនោះវាគឺជាកម្លាំងមួយទេដែលធ្វើឲ្យពលរដ្ឋនៅក្នុងខេត្តរបស់មានជ័យអាចយកហេតុការណ៍ទាំងអស់ហ្នឹងคลายទៅជាការជឿជាក់คลายទៅជាការខំរើបំរាស់តស៊ូដើម្បីរើដៃចេញអំពីការគៀបសង្កត់នឹងការគម្រាមកំហែងនៅទីក្នុងពិភពគេមើលឃើញថាវាជាភាពអយុត្តិធម៌មួយដែលកំពុងតែកើតឡើងក្នុងសង្គមហើយបើមិនយើងទាំងអស់គ្នាអត់ស្គាល់ចូលទេយើងទាំងអស់គ្នានៅក្នុងអដល់មានជ័យនឹងខ្លាយទៅជាជនរងគ្រោះទាំងអស់គ្នាដោយសារអំណាចនៃតែគេបានប្រើអំណាចរដ្ឋបាលហួសប្រដែននេះអញ្ចឹងខ្ញុំថាទាំងអស់នេះក៏ជាកត្តាមួយដែលជំរុញឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តអដល់មានជ័យអាចស្ទុះក្រោកឡើងហើយយល់ដឹងអំពីបញ្ហាទាំងអស់នេះធ្វើឲ្យខ្លាយទៅជាការតស៊ូមួយប្រឆាំងនឹងអំណាចដែលហួសហេតុនេះបាទហ្នឹងអ្វីដែលខ្ញុំមើលឃើញបាទអញ្ចឹងលោកបានធ្វើការអធិប្បាយហើយគឺថាប្រជាពលរដ្ឋលើនេះក៏កំពុងតែផុសផលដើម្បីចង់រើខ្លួនអំពីបញ្ហាទាំងអស់នេះហើយបានងាកមកក្នុងការគ្រប់គ្រងជាមួយនឹងគណៈបក្សសង្គ្រោះជាតិមានចំនួនច្រើនខ្ញុំមួយសំណួរខ្ញុំចង់កាត់លោកខ្ញុំចង់កាត់លោកបន្តិចដើម្បីបន្ថែមទៅលើចំណុចទាំងនេះដែរជួនកាលក្នុងរយៈពេលកន្លងមកដែលខាងឧត្តមមានជ័យយ៉ាងណាហើយជាតំបន់ដាច់ស្រយាលហើយយើងពិបាកក្នុងការទទួលព័ត៌មានពិតអំពីបញ្ហាសង្គមហើយនៅក្នុងទីក្រុងឬក៏ទីប្រជុំជននានាគេតែងតែមានអ្នកដែលអាចមានលទ្ធភាពស្ដាប់វិទ្យុស្ដាប់ទូរទស្សន៍អីជាដើមដើម្បីទទួលសារនយោបាយពីថ្នាក់ដឹកនាំអ្នកនយោបាយដទៃក៏ប៉ុន្តែនៅខេត្តឧត្តរមានជ័យយើងពុំមានពួកប្រព័ន្ធព័ត៌មានហ្នឹងទលំទលាយទេគឺភាគច្រើនគេបានទទួលព័ត៌មានតាមទូរទស្សន៍ដែលជាមិនមែនព័ត៌មានពិតហើយតើតើតំណឹងបញ្ហា Facebook បញ្ហាអីហ្នឹងគឺខាងសុខយើងខាងជនបទនេះគឺអត់មានលទ្ធភាពដើម្បីទទួលទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងពីដើមមកយើងព្រួយបារម្ភខ្លាចព័ត៌មានពិតបញ្ហាសង្គមនេះมันបានធ្លាក់ដល់ដៃឬក៏លឺដល់ប្រជាពលរដ្ឋតែទៅទៅវិញយើងហាក់ដូចជាមានលក្ខណៈពិសេសមួយថាយើងអត់បារម្ភអំពីព័ត៌មានដែលខ្វះចន្លោះមកដល់គាត់ទេពីព្រោះបងប្អូនប្រជាពលរដ្ឋនៅតាមជនបទគាត់ជាអ្នករងគ្រោះផ្ទាល់មិនដូចគ្រាន់តែព័ត៌មានដែលបងប្អូនទទួលនៅទីប្រជុំជនដែលគ្រាន់តែថាដឹងឮថាបងប្អូនបាក់ដីបងប្អូនត្រូវគេរំពើបងប្អូនត្រូវគេរើសអូសយកទៅក្នុងសម្បត្តិអីជាដើមក៏ប៉ុន្តែបងប្អូននៅខាងឧត្តមមានជ័យនេះគឺគាត់ជាអ្នករងទទួលផលប៉ះពាល់នឹងផ្ទាល់បើសិនជាគាត់និយាយពីរឿងការឃ្លីចាប់បាក់ដីឃ្លីគឺគាត់បាក់មែននិយាយអំពីបញ្ហាចំណាក់ស្រុកគឺកូនចៅរបស់គាត់គាត់ប្រាស់ខ្លួនសាមែនដូច្នេះការឈឺចាប់ហ្នឹងវាមកដល់ដៃមកដល់ភូមិមកដល់ឃុំរបស់គាត់ដូច្នេះធ្វើឲ្យហេតុការណ៍ពិតហ្នឹងកើតឡើងឲ្យគាត់បានទទួលច្រើនជាងអ្វីដែលគាត់បានគ្រាន់តែទទួលតាមរយៈការព័ត៌មាននានាបាទហ្នឹងជាអ្វីដែលខ្ញុំចង់បន្ថែមបាទបាទអរគុណលោកម៉ៅសរ៉ាត់ដែលបានធ្វើការបញ្ជាក់បន្ថែមជូនទៅដល់ជនរួមជាតិលោកម៉ៅសរ៉ាត់តាមរយៈនៃការក្រោកឈររបស់បងប្អូនប្រជាពលរដ្ឋចង់ឲ្យមានការផ្លាស់ប្ដូរលើទឹកដីខេត្តមន្ទីរមានជ័យខ្ញុំចង់សួរជាបឋមចេះខេត្តឧត្តរមានជ័យមានប្រមាណស្រុកប្រមាណក្រុងហើយប្រមាណឃុំសង្កាត់ដែរហើយគណៈបក្សសង្គ្រោះជាតិមានសង្ឃឹមយ៉ាងណាសម្រាប់ការបោះឆ្នោតមូលដ្ឋានឆ្នាំ2017ខាងមុខនេះដែលជាការបោះឆ្នោតអាណត្តិទី4ក្រុមប្រឹក្សាឃុំសង្កាត់នោះលោកបាទ
បើសិនជាយើងនិយាយអំពីទំនោរមហាជនហើយនឹងរបបនយោបាយដូចថាយើងឥឡូវនេះយើងយល់ច្បាស់ហើយថាប្រជាពលរដ្ឋទូទាំងប្រទេសនៅចង់ធ្វើការផ្លាស់ប្ដូរដូច្នេះខេត្តដដលមានជ័យក៏មិននៅឆ្ងាយពីគេពេកដែរទាក់ទងទៅនឹងបញ្ហាឬក៏ទំនោរចង់កាត់ចង់ឲ្យមានការផ្លាស់ប្ដូរមានន័យថាយើងនៅឯឧត្តមមានជ័យនេះយើងចង់មានការផ្លាស់ប្ដូរខ្លាំងជាងបងប្អូនដែលនៅក្នុងទីប្រជុំជនឬក៏ទីក្រុងទៅទៀតដោយសារយើងនេះគឺជាអ្នកដែលរងគ្រោះផ្ទាល់យើងដែលជួបការលំបាកផ្ទាល់ហើយចំណែកតំបន់របស់យើងនេះយើងមានខេត្តឧត្តមមានជ័យមានផ្ទៃដីរៀងធំបន្តិចដែរបើប្រៀបធៀបទៅយើងមានចំនួនស្រុកតែ5ទេគឺស្រុក4ក្រុង1មានចំនួន5ស្រុកក្រុងហើយមាន24ឃុំសង្កាត់ហើយនៅទីនេះប្រជាពលរដ្ឋរួមយើងមាន130,000នាក់ដែលនៅក្នុងនេះយើងបានចុះឈ្មោះបោះឆ្នោតហ្នឹងរហូតដល់ជាង110,000នាក់ដូច្នេះយើងគិតថាអ្នកដែលបានអញ្ជើញទៅចុះឈ្មោះបោះឆ្នោតភាគច្រើនគឺអ្នកដែលមានចេតនាឬក៏មានឆន្ទៈនឹងចូលរួមក្នុងដំណើរការបោះឆ្នោតហើយហើយបើយើងប្រៀបធៀបសកម្មភាពឬក៏ទិន្នន័យកាលពី2013ដែលយើងយកមកធ្វើមកពិចារជាមួយនឹងសម្លេងឆ្នោតគ្រប់ត្រូវជាមួយគណៈបាសង្គ្រោះជាតិយើងឃើញថានៅក្នុងឆ្នាំ2017នេះបើសិនជាដំណើរការឬក៏គោលនយោបាយឬក៏ទិសដៅនយោបាយរបស់គណៈបកដើរទៅតាមអ្វីដែលយើងកំពុងតែធ្វើទៅមុខនេះយើងអាចធ្វើការសន្និដ្ឋានបានថាយ៉ាងហោចណាស់60ទៅ 70% នៃអាសនៈរបស់ខេត្តនេះយើងនឹងបានទទួលដូច្នេះយើងគិតថាយ៉ាងហោចណាស់ជាបរិវត្តប្រហែលជា6ទៅ60,000ជាងនេះដែលអាចនឹងបោះឆ្នោតឲ្យគណៈបក្សប្រជាជាតិមានន័យថាខេត្តឧត្តមមានជ័យបើសិនជាអ្វីដែលគេកំពុងតែគៀបសង្កត់អ្វីដែលគេកំពុងតែធ្វើឲ្យយើងជួបការលំបាកឬក៏គេរំលោភបំពានមហាជនដោយបច្ចុប្បន្ននេះឱកាសរបស់សង្គ្រោះជាតិកាន់តែច្រើនក្នុងការឈ្នះឆ្នោតនឹងដែរបាទហើយយើងដឹងហើយថាតំបន់នេះជាតំបន់ក្តៅដែលគ្រប់គ្រងដោយយោធាក៏ប៉ុន្តែប្រជាពលរដ្ឋលោកលែងខ្លាចហើយដោយសារការជិះចូលរបស់លោកនឹងវាធ្ងន់ជាងអ្វីដែលគេបានកំដៅឲ្យអស់លោកខ្លាចទៅទៀតបាទបាទអរគុណលោកមានច្រាតដែលបានធ្វើការបង្ហាញអំពីខ្លឹមសារសំខាន់សំខាន់ក៏ដូចជាឆន្ទៈនៅក្នុងការពលរដ្ឋឲ្យចង់ឲ្យមានការផ្លាស់ប្ដូរទោះបីជាតំបន់ក្តៅគ្រប់គ្រងដោយយោធាគឺជាតំបន់អតីតខ្មែរក្រហមផ្ដាច់ខ្លួនសមាហរណកម្មមិនក្តីក៏ប៉ុន្តែដំណើរការនេះមិនអាចយកអ្វីទាំងអស់នឹងមកធ្វើការគ្រប់ដណ្ដប់លើឆន្ទៈមនសិការរបស់ពលរដ្ឋដែលចង់ឲ្យមានការផ្លាស់ប្ដូរទៀតឡើយខ្ញុំសល់មួយនាទីចុងក្រោយទុកឲ្យលោកមានច្រាតធ្វើការសរុបជូនទៅដល់បងប្អូនជនរួមជាតិនិងជាសារសំខាន់សម្រាប់សកម្មជនសកម្មនារីរបស់គណៈបក្សសង្គ្រោះជាតិក៏ដូចជាពលរដ្ឋទូទៅផងដែរសូមជួយលើកមកស្ដាប់បាទបាទសូមអរគុណលោកលេខិនកាប់តៃខ្ញុំចង់ស្វែងយកឱកាសនេះដើម្បីតាមផ្សាយទៅសកម្មជនសកម្មការនារីទាំងអស់ជាពិសេសគឺគណៈដឹកនាំមូលដ្ឋានយើងមកដល់គោលដៅមួយយើងមកដល់ចំណុចមួយដែលគណៈបក្សសង្គ្រោះជាតិបានខំតស៊ូតាំងពីយូរឆ្នាំណាស់មកហើយហើយអ្វីដែលជាការរំពឹងទុករបស់យើងគឺចង់ឲ្យមានការផ្លាស់ប្ដូរដូច្នេះចំណុចនៃការផ្លាស់ប្ដូរបានឈានមកដល់ហើយប្រជាពលរដ្ឋលោកត្រៀមចាំតែបោះឆ្នោតឲ្យសង្គ្រោះជាតិដើម្បីធ្វើការផ្លាស់ប្ដូរហើយក្រុមមជ្ឈដ្ឋានកុំថាឡាយអ្នកនៅក្នុងទីក្រុងជនបទចង្កាន់បន្ទើនៅទីណាក៏លោកចង់ធ្វើការផ្លាស់ប្ដូរដែរជួនកាលលោកសឹងតែគិតថាទោះបីជាគោលការណ៍គោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិមិនល្អអត់ចោះក៏ដោយទោះជាយ៉ាងណាគឺពេលវេលាសមរម្យហើយសម្រាប់ធ្វើការផ្លាស់ប្ដូរដូច្នេះសូមឲ្យសកម្មជនសកម្មនារីនិងប្រជាពលរដ្ឋទាំងអស់ជឿជាក់លើសង្គ្រោះជាតិដែលជាគណៈបក្សតែមួយគត់ដែលកំពុងតែពេញនិយមហើយនិងកំពុងមានប្រជាប្រិយភាពជាពិសេសគឺមានគោលនយោបាយច្បាស់លាស់ដើម្បីធ្វើការផ្លាស់ប្ដូរនិងដឹកនាំប្រទេសយើងទៅដល់ត្រីសុខសន្តិភាពបន្តបន្ទាប់មួយដែលដោយប្រជាជាតិខាងយើងគេកំពុងតែបានសុខ
់ហើយសូមឲ្យយើងទាំងអស់គ្នានឹងរួមរំគ្នាសាមគ្គីគ្នាជ្រុងតុងសង្គ្រោះជាតិគឺយើងមិនបាច់បែកស្រែងស្ដាំទៅរកកណ្ដាប៉តូចតាចតែមកក្រំតៃជានុយបញ្ឆោតសម្រាប់ឲ្យយើងបាច់បាក់កណ្ដាប់នឹងទេដូច្នេះសូមឲ្យយើងទាំងអស់គ្នាមេត្តារួមសាមគ្គីគ្នារួមរំគ្នាដើរទៅតាមផ្លូវតែមួយគឺគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិយើងសង្ឃឹមថាឆ្នាំ2017នេះសង្គ្រោះជាតិនឹងដឹកនាំឃុំសង្កាត់ភាគច្រើននៅអដាមានជ័យហើយឆ្នាំ2018គណៈបកសង្គ្រោះជាតិនឹងដឹកនាំប្រទេសទាំងមូលដូច្នេះមានតែសង្គ្រោះជាតិមួយទេដែលបងប្អូនទាំងអស់គ្នាត្រូវតែបោះឆ្នោតជូនគណៈបកយើងហើយយើងចង់ឃើញការផ្លាស់ប្ដូរនេះជាវិជ្ជមាននៅឆ្នាំ2018នេះឲ្យបានជាដាច់ខាតបាទបាទខ្ញុំសូមអរគុណលោកម៉ៅសារ៉ាត់ដែលបានធ្វើការប្រាំចៅជូនទៅដល់សកម្មជនសកម្មនារីរបស់គណៈបកក៏ដូចជាបងប្អូនប្រជាពលរដ្ឋដោយពេលវេលានៃនីតិជួជាមួយនឹងថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិបានមកដល់ទីបញ្ចប់ហើយសម្រាប់ពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកម៉ៅសារ៉ាត់ត្រឹមតែប៉ុណ្ណេះបាទបាទសូមជម្រាបលាហើយសូមអរគុណលោកវរៈជនបាទ